ងូយូក្រនបើល្បីថាបៃគ្នាឥឡូវកញ្ញាធេរីទាញទូរស័ព្ទទម្លាយរឿងនេះទាំងយប់ថាបើសិនជាអ្នកចេះប្រកាសជាយល់បងប្អូនជាទីគោរពរាប់អានធេរីបានបង្ហើបឲ្យដឹងថាលោកប៊ុនផាកជាមនុស្សប្រុសពូកែងងឬក៏ប្រុសចរិតស្រីដែលងាកងក់ច្រើនពូកែងងច្រើននិងមិនត្រឹមតែប៉ុណ្ណោះងមិនចេះចប់រហូតដល់ធ្វើឲ្យខាងស្រីលួងទើបឈប់ងពាក់ព័ន្ធជាមួយនឹងលោកប៊ុនផាក ដែលត្រូវបានគេស្គាល់ថាជាគ្រូជោគជ័យដែលចេះបំបែកស្នេហ៍គេរហូតទទួលបាននូវភាពជោគជ័យនិងយកសង្សារគេធ្វើជាគូស្នេហ៍របស់ខ្លួនបង្កឲ្យមានការចាប់អារម្មណ៍យ៉ាងខ្លាំងលើបណ្ដាញទំនាក់ទំនងសង្គមនៅពេលបច្ចុប្បន្នឥឡូវនេះគ្រូជោគជ័យនេះនៅពេលកន្លងទៅធ្លាប់បានបង្ហាញថាខ្លួនគាត់នឹងក៏ដូចជាធេរីបានបែកគ្នាហើយដោយសារតែបញ្ហានៃករណីមិនយល់ចិត្តគ្នា ជាពិសេសដែលគ្រូជោគជ័យនេះអះអាងថាធេរីនឹងគឺមានអ្នកថ្មីជាដើមប៉ុន្តែជាចុងក្រោយមិនដោយអ្វីដែលគ្រូជោគជ័យអះអាងទេធេរីឯនេះបានថាគ្រូជោគជ័យនេះគឺគាត់នឹងពូកែងងពេកហើយងមកដងតតែនាងលួងទើបបានហើយងយូរយូរថែមទៀតផងពាក់ព័ន្ធជាមួយនឹងបញ្ហានេះដូច្នោះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ subscribe និងlikeដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀតពាក់ព័ន្ធជាមួយនឹងរឿងរបស់សៀនធេរីជាមួយនឹងគ្រូជោគជ័យកំពុងតែបង្កឲ្យមានការចាប់អារម្មណ៍យ៉ាងខ្លាំងដោយអ្នកប្រើប្រាស់បណ្ដាញសង្គមជាច្រើនជួលឃើញខុសៗគ្នាថាគ្រូជោគជ័យនិងសៀនធេរីកំពុងតែសម្ដែងដើម្បីឲ្យលក់ផលិតផលរបស់គេនឹងកាន់តែដាច់និងមិនត្រឹមតែប៉ុណ្ណោះដើម្បីទាក់ទាញចំណាប់អារម្មណ៍អតិថិជននិងឲ្យកាន់តែច្រើនបញ្ហានេះ រហូតមកទល់នឹងពេលនេះទោះបីជាយ៉ាងណាការបង្ហោះសារជាមួយនឹងគ្នាបង្ហាញអំពីតម្រុយស្នេហាឈានទៅដល់ស្នេហ៍បែកបាក់ដែលធ្វើឲ្យមហាជនចាប់អារម្មណ៍កាលពីពេលថ្មីៗកន្លងទៅនេះដែលកាលពីពេលថ្មីៗនឹងគ្រូជោគជ័យប៊ុនផាកបានបង្ហោះសារជាសាធារណៈនៅក្នុងថ្ងៃទី 28 ដែលបង្ហាញតម្រុយថ្មីថាពួកគេប្រហែលជាមិនត្រូវគ្នារហូតមកទល់នឹងពេលបច្ចុប្បន្នយើងងាកមកមើលសៀនធេរី ដែលបានបង្ហោះរូបថតខ្លួនឯងមួយសន្លឹកហើយពោលពាក្យថាមនុស្សស្រីមិនចាំបាច់ទៅសួរមនុស្សប្រុសថាគេមិនបានជាមិនល្អចេះចោះគឺគេនឹងមានសិទ្ធធ្វើអ្វីដែលជារបស់ខ្លួនគេនឹងអាចឆ្លុះកញ្ចក់មើលខ្លួនឯងជាដើមធេរីក៏បានបញ្ជាក់ទៀតថាតាមពិតទៅពួកខ្លួនមានបញ្ហាតាំងពីដើមមកបាននិយាយពីឈ្លោះគ្នាជិត 100 ដងទៅហើយដោយតាមពិតទៅគឺតាំងពីយូរមក តាំងតែពីបួនទៅប្រាំខែប្រាំមួយខែគឺឈ្លោះរហូតតែយើងតស៊ូជាមួយនឹងគ្នានៅពេលដែលយើងនឹកឃើញដល់ការតស៊ូនៅពេលកន្លងទៅយើងក៏អាប់ដេតរហូតមកទល់នឹងពេលបច្ចុប្បន្ននេះហើយយល់គ្នាកាន់តែច្បាស់យើងកាន់តែកែប្រែច្រើនហើយតែឈ្លោះលើក្រោយគឺលែងមានរឿងចឹងកើតឡើងទៀតហើយរឿងថ្មីរហូតតែលើកនេះវាមញ៉េះមញ៉ក់ពេក ខ្ញុំនឹងអត់បបងឯណាទុកឲ្យគាត់ចាំអូនទៅលួងតើតាចាំអូនទៅលួងបងឥឡូវអូនសុំដើរលេងតិចសិនចាំអូនដើរឆ្អែតចាំអូនទៅលួងវិញដល់ឡែងនៅយប់ថ្ងៃទី 30 ខែកក្កដាឆ្នាំ2022ធេរីនាងបានបង្ហាញក្តីនឹករលឹកជាមួយនឹងម្ចាស់ស្នេហ៍ហើយមិនត្រឹមតែប៉ុណ្ណោះនាងបានបញ្ជាក់ថាលោកប៊ុនផាកនឹងគឺជាមនុស្សប្រុសដែលចូលចិត្តឲ្យគេលួង ហើយមិនត្រឹមតែប៉ុណ្ណោះខឹងគ្នាម្ដងម្ដងគឺយូរយូរដែរដូច្នេះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀតសូមមេត្តាជួយ Subscribe និង Like ខ្ញុំបាទសូមអរគុណនិងសូមគោរពលា